여러분 안녕하세요 ជួបគ្នាសាជាថ្មីបងប្អូនយើងចូលមកដល់មេរៀនទី28ទាំងអស់គ្នាបាទមេរៀនទី28បាទមេរៀនទី28យើងអឺ문법របស់យើងបាទវិជ្ជាកររបស់យើងយើងរៀនអំពីទាំងអស់គ្នាបាទ으라고បាទ으라고បាទហើយនឹង으면 되다បាទ으라고យើងប្រែថាបាទយើងប្រែថាមានបំណងទាំងអស់គ្នាបាទយើងប្រែថាមានបំណងបាទ 으면 되다យើងប្រែថាបាទគ្រាន់តែបាទក៏បានបាទគ្រាន់តែក៏បានទាំងអស់គ្នាបាទបាទទាំងអស់គ្នា으라고ទាំងអស់គ្នាបាទ으라고បើពាក្យណាមានជើងទាំងអស់គ្នាត្រូវចាំថាពាក្យណាមានជើងយើងប្រើទម្រង់នឹងទាំងអស់បាទឧទាហរណ៍ថាពាក្យ먹다ទាំងអស់គ្នាបាទ 먹다អញ្ចឹងយើងលុប 다ចោលយើងដាក់먹으라고ទាំងអស់គ្នាបាទ 먹으라고បាទ 해요អញ្ចឹងទៅទាំងអស់គ្នាបាទអញ្ចឹងយើងបកថាបាទខ្ញុំមានបំណងញ៉ាំទាំងអស់គ្នាបាទអាហ្នឹងពាក្យដែលមានជើងយើងប្រើទាំងអស់បាទបើពាក្យណាដែលអត់ជើងយើងអត់ប្រើអឺទេយើងប្រើតែ라고ទេទាំងអស់គ្នាដូចជា가다អញ្ចឹងយើងលុប 다ចោលបាទយើងលុប 다ចោលទៅជា가ទាំងអស់គ្នាបាទ가라고បាទ해요ទាំងអស់គ្នាបាទមានបំណងទៅទាំងអស់គ្នាអញ្ចឹងទាំងអស់គ្នាត្រូវចាំថាបាទបើពាក្យណាមានជើងទាំងអស់គ្នាត្រូវចាំបាទយើងប្រើទម្រង់ទាំងអស់បាទ으라고ទាំងអស់គ្នាបាទពាក្យដែលមានជើងយើងប្រើ으라고បាទពាក្យដែលអត់ជើងបាទយើងប្រើតែ라고ទេទាំងអស់គ្នាបាទ បាទអញ្ចឹងយើងប្រែថាមានបំណងពាក្យហ្នឹងយើងប្រែថាមានបំណងយើងទៅវិជ្ជករបន្តទៀតបាទបាទវិជ្ជករ으면 되다ទាំងអស់គ្នាបាទ으면 되다នេះយើងប្រែបានច្រើនទាំងអស់គ្នាប៉ុន្តែជាទូទៅយើងប្រែថាគ្រាន់តែបាទទាំងអស់គ្នាចុចចុចអញ្ចឹងទៅក៏បានទាំងអស់គ្នាបាទគ្រាន់តែញ៉ាំក៏បានមកបាទ 먹으면ទាំងអស់គ្នាបាទ먹으면 되다យើងបំបែកទៅជាបាទ되다បំបែកទៅជា돼요អញ្ចឹង먹으면 돼요ទាំងអស់គ្នាគ្រាន់តែញ៉ាំទៅក៏បានដែរអញ្ចឹងទាំងអស់គ្នាបាទអញ្ចឹងពាក្យណាដែលមានជើងបាទដូចអម្បាញ់មិញដែរទាំងអស់គ្នាយើងត្រូវប្រើ으면ទាំងអស់អញ្ចឹងពាក្យណាដែលអត់ជើងទាំងអស់គ្នាយើងប្រើតែ면 되다ទេទាំងអស់គ្នាត្រូវចាំបាទដូច가다 가면បាទ가면 되다យើងបបែកចុងកតុយទៀតអញ្ចឹង돼요អញ្ចឹងគ្រាន់តែទៅទៅបានហើយ가면 돼요ទាំងអស់គ្នា알겠어요ទាំងអស់គ្នាយល់ទេទាំងអស់គ្នាបាទវាដូចជាពាក្យអម្បាញ់មិញទេដែរទេទាំងអស់គ្នាបាទបាទ으면បាទ으면បាទ되다អញ្ចឹងយើងបបែកទៅពាក្យនិយាយយើងនិយាយថា돼요បាទអញ្ចឹងបើសិនជាពាក្យណាមានជើងបាទយើងត្រូវប្រើទម្រង់ទម្រង់ចឹងទាំងអស់ទាំងអស់គ្នាទម្រង់ទាំងមូលយើងប្រកបជាមួយអញ្ចឹងទៅបើពាក្យណាអត់ជើងទាំងអស់គ្នាយើងប្រើតែបាទ면 돼요ទេអញ្ចឹងទាំងអស់គ្នា알겠어요ទាំងអស់គ្នាសង្ឃឹមថាទាំងអស់គ្នានឹងយល់បាទអញ្ចឹងពាក្យហ្នឹងយើងប្រែថាបាទគ្រាន់តែបាទចុចចុចក៏បានបាទឬក៏បានហើយអញ្ចឹងទៅអញ្ចឹងទាំងអស់គ្នាបាទឥឡូវចូលមេរៀនទី28របស់យើងទាំងអស់គ្នាបាទតែមុននឹងយើងចូលមេរៀនទី28យើងទៅរំលឹកមេរៀនទី27សិនបាទរំលឹកពាក្យបាទបាទទាំងអស់គ្នាបាទ내과បាទពេទ្យទូទៅទាំងអស់គ្នាបាទ형 외과ទាំងអស់គ្នាបាទពេទ្យឆ្អឹងបាទពេទ្យវាកាត់ឆ្អឹងអញ្ចឹងទៅទាំងអស់គ្នាបាទ치과បាទពេទ្យធ្មេញបាទ안과បាទទាំងអស់គ្នាពេទ្យភ្នែកទាំងអស់គ្នាបាទបន្តមកទៀតទាំងអស់គ្នាបាទ이비인후과បាទពេទ្យត្រឹមកកឡើងលើទាំងអស់គ្នាបាទ피부과បាទពេទ្យសើស្បែកទាំងអស់គ្នាបាទ산បាទ산부인과បាទពេទ្យឆ្មបទាំងអស់គ្នាបាទ소아과ទាំងអស់គ្នាយើងប្រែថាពេទ្យកុមារទាំងអស់គ្នាបាទ។ បន្តមកទៀតទាំងអស់គ្នាបាទ 치료하다 យើងប្រែថាពិនិត្យទាំងអស់គ្នាបាទ 주사를 맞다 យើងប្រែថាបាទចាក់ថ្នាំទាំងអស់គ្នាបាទអឺ 수술하다 យើងប្រែថាវះកាត់ទាំងអស់គ្នាបាទ 약을 먹다 យើងប្រែថាញ៉ាំថ្នាំទាំងអស់គ្នាបាទ 소독을 하다 យើងប្រែថាបាទជូតរបួសទាំងអស់គ្នាបាទលាបថ្នាំរបួសអញ្ចឹងទៅថ្នាំ 소독 គេហ្នឹងបាទបន្តមកទៀត 연고를 바르다 យើងប្រែថាបាទលាបថ្នាំក្រហមទាំងអស់គ្នាបាទអឺ 센트를 បាទ 붙이다 យើងប្រែថាបិទស្កុតទាំងអស់គ្នាបាទបិទបងរុំដំបៅហ្នឹងទាំងអស់គ្នាគេថា펜트 ទាំងអស់គ្នាបងរុំដំបៅយើងប្រែថា 펜트 파스를 បាទ 붙이다 យើងប្រែថាបិទកៅអៀកទាំងអស់គ្នាបាទបន្តមកទៀតបាទអឺ 침침하다 យើងប្រែថាស្អំតកទាំងអស់គ្នាបាទ 붕대를 감다 យើងប្រែថារំរុំបងបាទបងនេះបាទ 주무를 하다 យើងប្រែថាម៉ាសាទាំងអស់គ្នាបាទ 깁스를 បាទ 하다 យើងប្រែថាប៉ង់ស្មងទាំងអស់គ្នាបាទ 깁스를 하다 យើងប្រែថាប៉ង់ស្មងទាំងអស់គ្នាបាទឥឡូវយើងចូលមកពាក្យមេរៀនទី28ទាំងអស់គ្នាទាំងអស់គ្នាអំបីមិញយើងបានលំលឹកពាក្យមេរៀនទី27ហើយទាំងអស់គ្នាបាទចូលមេរៀនទី28បាទ 어휘 ទាំងអស់គ្នាបាទពាក្យ 은행 업무 បាទកិច្ចការធនាគារទាំងអស់គ្នាបាទ 현금 인출기 ទាំងអស់គ្នាបាទ 현금 인출기 យើងប្រែថាទូ ATM ទាំងអស់គ្នាបាទទូ ATM បន្តមកទៀតទាំងអស់គ្នាបាទ 송금하다 យើងប្រែថាបាទវេលុយទាំងអស់គ្នាបាទបន្តមកទៀត 입금하다 ទាំងអស់គ្នា 입금하다 យើងប្រែថាដាក់លុយទាំងអស់គ្នាបាទបន្តមកទៀតបាទ 출금하다 យើងប្រែថាដកលុយទាំងអស់គ្នាបាទយើងប្រែថាដកលុយបាទ 대출하다 យើងប្រែថាកម្ចីទាំងអស់គ្នាបាទយើងប្រែថាខ្ចីលុយបាទ 대출하다 យើងប្រែថាខ្ចីលុយទាំងអស់គ្នាបាទ 환전하다 យើងប្រែថាបាទប្ដូរលុយទាំងអស់គ្នាបាទ 환전하다 យើងប្រែថាប្ដូរលុយទាំងអស់គ្នាបាទ 계좌이체 ទាំងអស់គ្នាបាទ 계좌이체 បាទយើងប្រែថាបាទវេលុយចូលកុងទាំងអស់គ្នាបាទបន្តមកទៀតទាំងអស់គ្នាបាទ 잔액 조회 잔액 조회 ហ្នឹងបាទចំនួនលុយដែលនៅសល់ទាំងអស់គ្នា ចំនួនលុយដែលនៅសល់ទាំងអស់គ្នាអញ្ចឹងយើងអានថា 잔액 조회 ទាំងអស់គ្នាចំនួនលុយដែលនៅសល់បន្តមកទៀតទាំងអស់គ្នាបាទ 통장 정리 ទាំងអស់គ្នាបាទ 통장 정리 ហ្នឹងយើងប្រែថាបាទរៀបចំសៀវភៅធនាគារ 통장 នេះយើងប្រែថាសៀវភៅធនាគារបាទ 정리 យើងប្រែថារៀបចំទាំងអស់គ្នា 수수료 수수료 យើងប្រែថាបាទថ្លៃសេវាកម្មទាំងអស់គ្នាបាទថ្លៃសេវាកម្មបាទចូលពាក្យបន្តទៀតទាំងអស់គ្នាបាទ 은행 ធនាគារបាទ 창구 ទាំងអស់គ្នា 창구 យើងប្រែថាបាទភ្នាក់ងារបម្រើអតិថិជនទាំងអស់គ្នាបាទកន្លែងបម្រើអតិថិជនអញ្ចឹងទាំងអស់គ្នាអញ្ចឹងគេហៅថាកន្លែងហ្នឹងគឺបាទ 창구 ទាំងអស់គ្នា 창 구 បាទ 통장 통장 យើងប្រែថាសៀវភៅធនាគារទាំងអស់គ្នាបាទ 신분증 신분증 បាទយើងប្រែថាអត្តសញ្ញាណប័ណ្ណទាំងអស់គ្នាបាទ 계좌번호 ទាំងអស់គ្នាយើងប្រែថាបាទលេខគណនី 계좌 នេះយើងប្រែថាគណនីបាទ 번호 យើងប្រែថាលេខទាំងអស់គ្នាបាទបន្ទាប់មកទៀតបាទ 주소 주소 បាទយើងប្រែថាអាសយដ្ឋានទាំងអស់គ្នាបាទ 서명 서명 យើងប្រែថាសញ្ញេឬចុះហត្ថលេខាទាំងអស់គ្នាបាទ 비밀번호 비밀번호 យើងប្រែថាបាទលេខសម្ងាត់ទាំងអស់គ្នាបាទលេខសម្ងាត់ internet banking យើងប្រែថាបាទកម្មវិធីបាទ banking ហ្នឹងបាទកម្មវិធីដូចជា app ផ្សេងផ្សេងអញ្ចឹងបាទ app ធនាគារ។ ACLEDA អញ្ចឹងដែលយើង down មកប្រើប្រាស់អាហ្នឹងគេហៅថាកម្មវិធី banking ឯងតើគ្នាបាទដូចតែគ្នាទេបាទ internet banking តើគ្នាឬក៏យើងអាចនិយាយបានថាបាទ in គណនីអ៊ីនធឺណិតអញ្ចឹងក៏បានតើគ្នាបន្ទាប់មកទៀតបាទហឹម 체크카드 체크카드 បាទយើងប្រែថាកាតដកលុយទាំងអស់គ្នាបាទ 체크카드 យើងប្រែថាកាតដកលុយទាំងអស់គ្នាបាទកាតសម្រាប់យើងចាយហ្នឹងទាំងអស់គ្នាបាទបន្ទាប់មកទៀតបាទ 신용카드 신용카드 នេះទាំងអស់គ្នាគឺបាទកាតដែលយើងចាយបានមុនបាទចាកាតចាយបានមុនហើយយើងអត់មានលុយក៏ចាយបានដែរប៉ុន្តែដល់ខែយើងសរុបឲ្យគេទៅបាទបាទចឹងពីយើងមានប៉ុណ្្នឹងឯងទាំងអស់គ្នាបាទឥឡូវយើងចូលការសន្ទនាបាទចូលសន្ទនាទាំងអស់គ្នាបាទ 통장을 만들려고 왔어요 បាទមកបាទមានបំណងធ្វើបាទសៀវភៅធនាគារ 왔어요 មកយើងបកថាមកបាទ 만들어 ធ្វើបាទ 라고 ទាំងអស់គ្នាបាទ 라고 ទាំងអស់គ្នាបាទយើងប្រែថាមានបំណងបាទធ្វើសៀវភៅធនាគារបាទទៅខាងក្រោមទៀតទាំងអស់គ្នាបាទហឹមយើងមើលការសន្ទនារបស់គេទាំងអស់គ្នាបាទឥឡូវ 시작 បាទ 은행원 បាទបុគ្គលិកធនាគារទាំងអស់គ្នា 은행원 បាទគាត់និយាយថា 어떻게 오셨습니까 បាទតើអ្នកឯងនឹងមកនឹងមានការអ្វីដែរអញ្ចឹងណាតើអញ្ជើញមកមានការអ្វីអ្វីដែរបាទរីហាន់បាទរីហាន់គាត់ឆ្លើយបាទ 통장을 만들려고 왔어요 បាទគឺខ្ញុំមកបាទមានបំណងបាទធ្វើសៀវភៅធនាគារបាទបុគ្គលិកធនាគារគាត់សួរទៀតបាទ 신분증 가지고 오셨습니까 បាទតើអ្នកឯងបានយកបាទអត្តសញ្ញាណប័ណ្ណមកទេបាទតើអ្នកឯងបានយកអត្តសញ្ញាណប័ណ្ណមកទេបាទរីហាន់ក៏ឆ្លើយទៀតបាទ 여권도 괜찮지요 អឺបាទតើបាទ여권 យើងប្រែថាប៉ាសពតវាមិនអីទេមែនទេអឺបាទតើប៉ាសពតវាមិនអីទេមែនទេកន្លែងហ្នឹងយើងប្រែអញ្ចឹងហើយបងប្អូនគ្នាបាទបុគ្គលិកធនាគារ 그럼요 បាទវាពិតណាស់យើងប្រែថាបាទពិតជាបានកន្លែងហ្នឹង 그럼요 យើងប្រែថាបាទពិតជាបាន 그럼요 여기 បាទ 신청서를 បាទ 쓰고 서명하세요 បាទអញ្ចឹងយើងបកប្រែមកបាទបាទពិតជាបានអឺនៅកន្លែងនេះបាទសូមបាទសូមសរសេរបាទក្រដាសពាក្យបាទហើយបាទសូមសញ្ញេយល់ទេទាំងអស់គ្នាបាទបាទអញ្ចឹងយើងបកឲ្យស្រួលបាទពិតជាបានបាទសូមសញ្ញេហើយសូមសរសេរបាននៅត្រង់កន្លែងនេះអញ្ចឹងទាំងអស់គ្នាអាហ្នឹងបើយើងបកមកឲ្យត្រង់ត្រង់មកប៉ុន្តែបើយើងបកឲ្យន័យគេចំហ្មងគឺយើងត្រូវតែសរសេរឈ្មោះសិនបាទអញ្ចឹងហើយបាទសូមបាទ 신청서 ហ្នឹងបាទ신청서 쓰고 បាទសូមសរសេរឈ្មោះហើយបាទសញ្ញេបាទនៅត្រង់កន្លែងនេះអញ្ចឹងបងប្អូនគ្នាបាទរីហានក៏ថាអា 거기 다 썼어요 អាកន្លែងនេះគឺសរសេរទាំងអស់មែនទេអញ្ចឹងបងប្អូនគ្នាបាទបាទទាំងអស់គ្នាកន្លែងនេះគឺអត់ទេបាទអឺយើងព្រោះវាអត់មានសំណួរទេដល់ពេលអញ្ចឹងយើងឆ្លើយស្របមកវិញបាទកន្លែងនេះបាទខ្ញុំបានសរសេរហើយហើយមិនមែនថាអូកន្លែងនេះត្រូវសរសេរទាំងអស់ទេ ព្រោះអីវាអត់មានសញ្ញាសួរឯទាំងអស់គ្នាបាទអឺពិតជាបានអឺសូមបាទសរសេរក្រដាសពាក្យបាទហើយសញ្ញានៅត្រង់កន្លែងនេះទៅអរីហាន់ស៊ីអឺខ្ញុំបានសរសេរហើយនៅត្រង់កន្លែងនេះហើយអញ្ចឹងហ៎បាទដល់បុគ្គលិកបាទបុគ្គលិកគាត់និយាយទៀតបាទ 체크카드도 만들어 드립니까? បាទ 체크카드도 만들어 드릴까요? 드릴까요? បាទអញ្ចឹងយើងបកមកបាទតើអ្នកត្រូវការធ្វើបាទអឺកាតចាយលុយទៀតទេអញ្ចឹងណាឬក៏យើងបកឲ្យស្រួលបួមកបាទបកឲ្យសមរម្យតើអ្នកបាទត្រូវការធ្វើបាទកាតចាយលុយទៀតដែរទេអញ្ចឹងទៅបាទតូនេះផងដែរទេអញ្ចឹងណាទាំងអស់គ្នាបាទរីហាន់ក៏ឆ្លើយវិញបាទ 네 만들어 주세요. បាទសូមជួយបាទធ្វើឲ្យខ្ញុំបាទសូមជួយធ្វើមកអញ្ចឹងយើងនិយាយអញ្ចឹងទាំងអស់គ្នាបាទបាទឥឡូវសន្ទនាយើងហើយហើយទាំងអស់គ្នាបាទបាទមូនប៉បខ្ញុំបានបញ្ចូលហើយទាំងអស់គ្នាបាទអឺរ៉ូកូហេយោបាទ받침이 있으면 다 써요. អញ្ចឹងបើសិនជាមានជើងបាទយើងប្រើទាំងអស់ដូចជាមកតាអញ្ចឹងទៅទាំងអស់គ្នាបាទអឺមកគឺរកូហេអូអញ្ចឹងទៅទាំងអស់គ្នាបាទបើអត់ជើងបាទយើងអត់មានប្រើអ៊ឺទេយើងប្រើតែរកូហេអូទេទាំងអស់គ្នាបាទមានបំណងបាទឥឡូវយើងមើលការសន្ទនាគេទេទាំងអស់គ្នាបាទ 왜 한국에 왔어요? បាទហេតុអ្វីបានជាមកបាទប្រទេសកូរ៉េទាំងអស់គ្នាបាទ 일하러 왔어요. បាទខ្ញុំមកគឺមានបំណងធ្វើការម៉ូនីកាស៊ីទាំងអស់គ្នាម៉ូនីកាស៊ី 옷 샀어요? ម៉ូនីកាស៊ីអ្នកឯងគឺបានទិញសម្លៀកបំពាក់ហើយមែនទេដល់ពេលម៉ូនីកាស៊ីក៏ឆ្លើយ 네 다음 주 친구 결혼식 때 បាទ 입으려고 샀어요. បាទបាទអឺសប្តាហ៍ក្រោយបាទបាទទាំងអស់គ្នាអញ្ចឹងយើងមិនបកខាងនេះមកមុនទេយើងបកពីនេះមកមុនបាទបានវាត្រូវសាច់រឿងជាងទាំងអស់គ្នាបាទខ្ញុំបានទិញមានបំណងបាទពាក់បាទ 입다 យើងប្រែតែពាក់អញ្ចឹងបាទ 입으려고 ទាំងអស់គ្នាបាទខ្ញុំបានទិញបាទមានបំណងពាក់បាទនៅពេលដែលបាទអឺ 결혼식 때 បាទនៅពេលដែលរៀបការមិត្តភ័ក្តិបាទនៅសប្តាហ៍ក្រោយបាទអញ្ចឹងទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់បាទម៉ូនីកាស៊ីអ្នកឯងបានទិញខោអាវហើយមែនទេបាទខ្ញុំទិញមានបំណងពាក់ពេលដែលការមិត្តភ័ក្តិខ្ញុំនៅសប្តាហ៍ក្រោយនេះអញ្ចឹងយើងបកអញ្ចឹងទាំងអស់គ្នាបាទឥឡូវយើងមើល 연습 ទាំងអស់គ្នាបាទ 연습 그림에 맞는 표현을 បាទ 보기에서 골라 넣으세요. បាទសូមជ្រើសរើសការសម្ដែងបានត្រឹមត្រូវនៅឯបាទរូបភាពបាទហើយសូមដាក់ដូចជាឧទាហរណ៍ដល់គ្នាបាទ 보기 យើងមើលឧទាហរណ៍ដល់គ្នាបាទឥឡូវយើងមើលមើលដល់គ្នាកន្លែងណាគួរដាក់ពាក្យអីទាំងអស់គ្នាបាទបាទទាំងអស់គ្នាកន្លែងនេះយើងដាក់ពាក្យអីទាំងអស់គ្នាបាទកន្លែងបំរើអតិថិជនអញ្ចឹងយើងដាក់ពាក្យបាទ 창구 កន្លែងបំរើអតិថិជន។ បន្ទាប់មកទៀតទាំងអស់គ្នាបាទអឺអានេះគេទាំងអស់គ្នាបាទកន្លែងនេះគឺវេគុគិនស៊ីនពូនជឹងមែនទេទាំងអស់គ្នាបាទយើងដាក់មកស៊ីនពូនជឹងកន្លែងនេះអីគេទាំងអស់គ្នាបាទសិភៅធនាគារមែនទេកន្លែងនេះសិភៅធនាគារទាំងអស់គ្នាបាទធុងឆាងយើងដាក់ធុងឆាងអញ្ចឹងមកទាំងអស់គ្នាមើលរូបភាពតាមហ្នឹងអានេះគេកាតធនាគារមែនអត់យើងដាក់កាតធនាគារអញ្ចឹងទៅទាំងអស់គ្នាបាទអញ្ចឹងទាំងអស់គ្នាបាទតែបាទបាទចាឥឡូវយើងទៅខាងក្រោមទៀតទាំងអស់គ្នាបាទបាទ대화를 읽고 맞는 대답을 បាទ 그러십시오 បាទបាទអានបាទការសន្ទនាហើយសូមជ្រើសរើសចម្លើយបាទឲ្យបានត្រឹមត្រូវបាទឲ្យត្រឹមត្រូវឥឡូវយើងមើលអានការសន្ទនាគេទាំងអស់គ្នាបាទ왜 한국에 왔어요 បាទហេតុអ្វីបានជាអ្នកមកប្រទេសកូរ៉េ 왜 ហេតុអ្វីបាទ 한국 ប្រទេសកូរ៉េបាទ 한국에 왜 한국에 왔어요 ទាំងអស់គ្នាបាទ 한국어를 បាទ 공부하려고 왔어요 공부하고 왔어요 ចឹងកន្លែងហ្នឹងគេសរសេរខុសទាំងអស់គ្នាខ្ញុំមកអឺមកគឺកំពុងបាទរៀនភាសាកូរ៉េចឹងអត់ត្រូវទេណោះ 한국어 បាទ 공부하려고 왔어요 អញ្ចឹងចម្លើយដែលត្រូវគឺលេខ2បាទខ្ញុំមកគឺមានបំណងបាទរៀនភាសាកូរ៉េទាំងអស់គ្នាបាទបន្តមកទៀតបាទចំណុចលេខ2 뭐 이렇게 많이 샀어요 អញ្ចឹងកន្លែងហ្នឹងយើងប្រែថាតើអ្នកទិញអ្វីច្រើនម្ល៉េះតើអ្នកទិញអីច្រើនតើអ្នកទិញអ្វីច្រើនបាទមកក្រខេយើងបានន័យថាគឺសម្រាប់អ្វីដែរបាទអ្នកឯងទិញអីច្រើនម៉េះហើយសម្រាប់អីដែរអញ្ចឹងយើងប្រែថាអញ្ចឹងខុសគ្នាអញ្ចឹងបាទភូកូគីបាទ불고기 만들면 បាទ 고기하고 채소를 샀어요 បាទខ្ញុំបានទិញបាទបន្លែហើយនឹងសាច់បាទមានបំណងធ្វើសាច់អាំងអានេះអត់មានបំណងទេបងប្អូនគ្នាបាទខ្ញុំបានទិញបាទ채소បន្លែបាទគោ하고ហើយនឹងបាទ고기សាច់បាទ만들면ប្រសិនបើធ្វើបាទសាច់អាំងអញ្ចឹងណាបងប្អូនគ្នាបាទអញ្ចឹងចម្លើយហ្នឹងគឺខុសហើយចម្លើយលេខ2 불고기 បាទ 불고기를 만들고 고기하고 채소를 샀어요 បាទខ្ញុំបានទិញបន្លែហើយនឹងសាច់បាទ만들고គឺមានបំណងបាទធ្វើសាច់អាំងញ៉ាំបងប្អូនគ្នាបាទ불고기를 បាទ만들고មានបំណងធ្វើសាច់អាំង불고기យើងប្រែថាសាច់អាំងបងប្អូនគ្នាបាទ만들고មានបំណងបងប្អូនគ្នាបាទ고기បាទយើងប្រែថាសាច់하고ហើយបាទ채소យើងប្រែថាបន្លែ샀어요គឺថាបានទិញចឹងបងប្អូនគ្នាបាទ알겠습니다សង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់បាទឥឡូវយើងបាទចូលមេរៀនសន្ទនាហើយមេរៀនសន្ទនានេះយើងទុកបាទទុកចូលវគ្គ2បងប្អូនគ្នាបាទឥឡូវខ្ញុំអានបន្តិចសិនបាទបងប្អូនគ្នាបាទ시작 모니카 씨. 저기요, 외국인으로 송금을 하려고 왔는데 어떻게 해야 돼요? 통장이나 카드를 가지고 오셨습니까? 네, 여기 통장 있어요. 통장이 있으면 연금 입출기를 이용하세요. 송금 수수료도 더 책에 나와요. 어떻게 하는지 잘 모르겠는데 도와주겠어요? 도와주시겠어요? 네, 여기 통장을 넣고 송금 버튼을 누르시면 됩니다. 아, 감사합니다. ទាំងអស់គ្នាបាទអញ្ចឹងទាំងអស់គ្នាបាទមេរៀននេះចាំស្អែកចាំបកប្រែឲ្យទាំងអស់គ្នាបាទវាញ៉ៃញ៉ៃដែរបាទឬក៏ខ្ញុំបកប្រែត្រួសត្រួសទាំងអស់គ្នា저기요បាទគឺនៅទីនេះឬក៏យើងអាចជំនួសបានថាសូមអភ័យទោសអញ្ចឹងណាបាទយើងអាចនិយាយថា저기요តម្រងហ្នឹងគឺយើងប្រើឲ្យគេយើងពឹងពាក់គេអញ្ចឹងណាបាទឃើញគេដើរទៅហើយយើងហៅគេមក저기요បាទយើងអាចនិយាយបានថាបាទសូមអភ័យទោសផងបាទសូមអភ័យទោសផង외국으로បាទ 외국으로 송금을 하려고 왔는데 បាទគឺខ្ញុំមានបំណងបាទ송금បាទផ្ញើលុយបាទទៅក្រៅប្រទេស 외국으로បាទទៅក្រៅប្រទេស 어떻게 해야 해요? 어떻게 해야 해요? តើខ្ញុំត្រូវធ្វើយ៉ាងដូចម្តេចទៅចឹងណាបងប្អូនគ្នាបាទបាទហើយបុគ្គលិកបាទបុគ្គលិកប្រចាំធនាគារគេនៅខាងក្នុងហ្នឹងបងប្អូនគ្នាបាទគេឆ្លើយថាបាទ 통장이나 카드를 가지고 오셨습니까? តើអ្នកឯងបានយកបាទអឺបានយកកាតមកឬក៏បាទសៀវភៅធនាគារមកទេបាទមូនីកាស៊ីក៏ឆ្លើយវិញណែ여기 통장 있어요បាទនៅកន្លែងនេះគឺបាទគឺនៅទីនេះបាទបាទមានបាទបាទមានសៀវភៅធនាគារគឺនៅទីនេះយើងបកអញ្ចឹងបងប្អូនគ្នាចេះតែបកពាក្យគេភ្លេចពាក្យគេហេបាទបាទបន្តមកទៀតទាំងអស់គ្នាបាទ통장이 있으면ប្រសិនបើមានបាទសៀវភៅធនាគារបាទ 연금 입출기 បាទ 이용하세요 បាទអញ្ចឹងអ្នកឯងសូមបាទសូមប្រើប្រាស់នៅបាទទូ ATM បាទបើសិនបើអ្នកឯងមានសៀវភៅធនាគារអញ្ចឹងបាទសូមប្រើប្រាស់នៅទូ ATM ទៅបាទបាទបន្តមកទៀតបាទ송금 수수료도 បាទថតគ្នាបាទថអេគេបាទ나와요អញ្ចឹងបាទហើយបាទថ្លៃសេវាបាទផ្ញើហ្នឹងបាទគឺវាមិនអស់ច្រើនទេបាទគឺវាបាទថ្លៃសេវាផ្ញើហ្នឹងគឺវាថោកជាងអញ្ចឹងណាទាំងអស់គ្នាបាទអេគេ나왔어요ហ្នឹងមានន័យថាវាដូចថាវាអស់ថោកជាងទាំងអស់គ្នាបាទអេគេហ្នឹងយើងប្រែថាថោកបាទយើងសង្ខេបឡើងវិញបាទអូអ្នកឯងបើសិនបើមានសៀវភៅធនាគារអញ្ចឹងបាទអ្នកឯងអាចប្រើនៅនឹងទូ ATM បានបាទហើយថ្លៃបាទសេវាផ្ញើហ្នឹងគឺវាបាទអស់ថោកទេអញ្ចឹងណាមូនីកាស៊ីបាទមូនីកាគាត់និយាយទៀតបាទ어떻게 하는지 잘 모르겠는데បាទ បាទខ្ញុំមិនសូវជាបាទអឺដឹងច្បាស់ការដែលអឺឆ្កងរហូតវៃបាទយើងបកបែបនេះបាទឆាមរុកេតហ្នឹងបានន័យថាខ្ញុំមិនដឹងច្បាស់ទេបាទអតតខេបាទគឺខ្ញុំមិនដឹងច្បាស់ទេគឺយ៉ាងម៉េចបាទក៏ប៉ុន្តែបាទអឺតូវ៉ាជូបាទស៊ីកេសយោបាទតូវ៉ាតើអ្នកអាចបាទតើអ្នកនឹងជួយខ្ញុំបន្តិចបានទេតើអ្នកអាចជួយខ្ញុំបន្តិចបានទេបួឆ្កងរហូតទាំងអស់គ្នាយើងចង់និយាយថាគឺខ្ញុំមិនដឹងច្បាស់ពីអារបៀបបែបហ្នឹងទេក៏ប៉ុន្តែតើអ្នកអាចជួយខ្ញុំបន្តិចបានទេគឺចង់និយាយអញ្ចឹងទាំងអស់គ្នាបាទបាទបុគ្គលិកធនាគារណែ 여기에 통장을 넣고 បាទបាទនៅកន្លែងនេះអ្នកឯងដាក់បាទសៀវភៅធនាគារទៅបាទ송금 버튼을 បាទអ្នកឯងបាទបាទ송금 버튼 បាទ 버튼을 បាទ 누르시면 បាទ 됩니다 បាទអ្នកឯងដាក់សៀវភៅធនាគារកន្លែងនេះទៅហើយអ្នកឯងចុចវេលុយទៅបាទចុចប៊ូតុងបាទអ្នកឯងចុចប៊ូតុងវេលុយទៅបាទយើងបកអស់ពាក្យទាំងអស់គ្នាបាទបាទអ្នកឯងដាក់សៀវភៅធនាគារនៅកន្លែងនេះបាទហើយបាទអ្នកឯងត្រូវតែចុចបាទប៊ូតុងបាទវេលុយអញ្ចឹងណាម៉ូនីកាស៊ីបាទ 감사합니다 បាទអរគុណច្រើនអញ្ចឹងណាបងប្អូនគ្នាបាទអញ្ចឹងយើងចូលមេរៀនថ្មីអញ្ចឹងមេរៀនយើងថ្ងៃហ្នឹងតែប៉ុណ្្នឹងឯងស្អែកចាំបកប្រែពាក្យហ្នឹងដែរបងប្អូនគ្នាបាទហើយបកសារជាថ្មីបងប្អូនគ្នាបាទ 안녕។